ការអធិប្បាយរបស់ត្រៀមបាទត្រៀមត្រៀមប្រដាគុនខ្មែរគូពិសេសទី2ទឹកទី1មិញនេះយើងក៏បានដឹងហើយថាឌីជេលុចក៏បានរៀបរាប់ពីសមាជិកភាពហើយស្រុកកំណើតនៃការប្រកួតរបស់គេកន្លងមកហើយរឿងគេថាគេនេះប្រកួតចុងក្រោយជាមួយបរទេសឈ្នះអស់ចាញ់គេដោយពិន្ទុបាទមិនធម្មតាទេចាញ់គេដោយពិន្ទុចាញ់គេដោយពិន្ទុបាទប្រលាក់ពាត់ទៅសេមាដូចគ្នាបាទបាទចាឥឡូវយើងបានដឹងហើយលោកអ្នកតាមដានមើលសកម្មភាពនៅលើសងវានេះសិនបាទខៀវកៃឡាកបាទអឺធីរិតក្រហមនឹមណុននឹមណុនបាទនឹមណុនក្រហមខៀវអ៊ុចធីរិតយើងហៅតារិតបាទអ៊ុចធីរិតនេះមកពីអាណាចក្រគុនខ្មែរបកគលខៀវឯនឹមណុនបាទមកពីឆាត់យូង911តាមដាននៅលើរិញបន្តិចបាទសកម្មភាពដែលធ្វើការប្រកួតដៃរបស់កីឡាករនឹមណុននឹមណុនបោះជើងចូលមួយទៀតទៀតបាញ៉ាអាយយសំលេងហូកញ្ជ្រៀវលន់សូឡើងបាទទៀតជើងរបស់កីឡាករធីរិតទាត់ក្រោមបាទនឹមណុនសងក្រោមវិញដែរលើផ្លូវរបស់កីឡាករធីរិតជើងរបស់នឹមណុនដៃនឹមណុនវាយប្រយោលមួយសងទៅវិញកីឡាករនឹមណុនសងដៃនឹមណុនវាយក្រោមពោះទឹករបស់កីឡាករខៀវអត់បានការជើងរបស់នឹមណុនហើយមកក្រោយតែម្ដងជើងរបស់កីឡាករបាទធីរិតកាប់ចានចូលតិចតួចជើងលោកតែមួយទៀតដៃរបស់កីឡាករនឹមណុនសងថយមកក្រោយអញ្ញាកដាលវ៉ែនសូផលអ្នកដឹកនាំការប្រកួតនៅគូទី2ក្រោយពីគូទី1បានបញ្ចប់ទៅបាទតាមដានបាទពេទ្យបើកម្លាំងខារបាងនៅជាទីពេញអារម្មណ៍របស់លោកអ្នកជាពិសេសអតិជនរបស់ខារបាងបានត្រូវរង្វង់ជាញឹកញាប់ហើយតែងតែមកធ្វើការចែកផ្ទាល់នៅលើសងវារបស់យើងជារៀងរាល់សប្តាហ៍ដូចជាលោកអ្នកបានឃើញផ្ទាល់ហើយឥឡូវមើលតទៅទៀតបាទជើងរបស់កីឡាករខៀវក៏ហមនំនន់នំននជើងនំននអូតាមប្រម៉ាញ់តិចខៀវនៅអាយ៉ាវាយជើងក្រោមធីរិតជើងនំននសងទៅលើធីរិតវិញជើងនំននដៃខាវឆ្វេងស្ដាំវ៉ាន់ធូរបស់ធីរិតអត់ដល់គោលដៅទេវាយក្រោមរបស់នំននអាយ៉ាអូយកសោ1 2ណា3តើមិនទាត់ហ៎4 56 7អាយ៉ា8អូយបានទេបានតើប៉ុន្តែបាក់លោមតិចណាអានឹងគេហៅថាកម្លាំងចិត្តវាបើនិយាយទៅវាបាក់បន្តិចបាទព្រោះថាឡានអូហេងទី1ហើយដល់ទី2ទឹកទី2បាទចូលដល់ទឹកទី2ទស្សនិកជនជាទីមេត្រីសង្វៀនរបស់យើងបានទទួលការឧបត្ថម្ភពីពេលជាបើកម្លាំងខារបៅសម្បូរទៅដោយវីតាមីន B12 B6 ប្រសាទជាតិស្វឹងជួយផ្នែកបើកបោប្រកបដោយសវត្ថិភាពមិនងងុយគេជួយបំពន់កម្លាំងខាងទៀតឥឡូវយើងទស្សនាការប្រកួតរវាងអ៊ូធីរិតបង្គោលខៀវបាទមិញនេះអ៊ូធីរិតគេដាក់បង្គោលក្រហមដំណំបាទរាប់ម្ដងទៅហើយតែជាសំណាងល្អដល់ទឹកឥឡូវទឹកទី2តើវាមានសំណាងដោយទឹកចុងទឹកទី1ដែរឬទេបាទអ៊ូធីរិតនេះបើនិយាយពីបបិសោតច្រើនជាងបន្តិចហើយសម្រាប់ការប្រកួតជាមួយបរទេសអ៊ូធីរិតធ្វើការធ្ងន់ហើយប្រកួតជាមួយបរទេសស្ទើរតរាល់ខែប៉ុន្តែបបាក់កីឡាករកម្ពុជានឹមណនចាំមើលវិញ18ឆ្នាំមកគោលក្រហមគេហៅថាតម្លើងសាច់ឡើងកម្លាំងផងបាទជាមួយសើច្បង20ឆ្នាំខុសគ្នាតែ2ឆ្នាំហើយអាញាកដាលប្រាប់តិចសិនកុំរំលោភលក្ខន្តិកៈនៃការប្រកួតនឹមណនថយអ៊ូចរិតដាល់ជួយចលោទប់អ៊ូចរិតខៀវដាល់ស្ដាប់ម្ដាយហើយក៏ដើរចូលទាត់មកជើងស្ដាប់អ៊ូចរិតនឹមណូនហើយទប់ជើងអ៊ូចរិតបានឱកាសហើយចូលហើយធាក់មកជើងរបស់បង្គោលក្រហមនឹមណូនបាទកណ្ដាប់ដៃទាត់ទៀតបាំងបកគោលបាទមិនដឹងគាត់មិនដឹងដាល់ទេមិនមើលមិនទាន់ជើងស្ដាប់របស់អ៊ូចរិតមួយឆ្វេងសោយកណ្ដាប់ដៃអ៊ូចរិតបង្គោលខៀវបាទនឹមណូនក៏ព្យាយាមដាល់សមមកវិញដែរមួយស្ដាប់របស់អ៊ូចនឹមណូនអ៊ូចរិតថាអត់បញ្ហាទាត់ជើងជួយអ៊ូចរិតខៀវបាទអ៊ូចរិតដាក់ចូលសោយកណ្ដាប់ដៃជួយកែងស្ដាប់របស់នំនួនអត់ត្រូវបាទនំនួនទាត់មួយទៀត
ហាក់ជើងជួយរបស់នំនូនចាប់បបែកអញ្ញាកដាដាក់ដៃខាត់ឲ្យវាយថាអឺវាយមែនតើណាកុំវាយលេងលេងកុំងុំងុំបឡំបឡំយកតែលុយអត់បានទេមួយកដាប់ដៃរបស់នំនូននំនូនច្លោជួយស្ដាប់បាល់ត្រង់អូហូបាន់ទី3ត្បងទាត់ជើងជួយទាត់ជើងស្ដាប់អ៊ូចិរិតសងវិញសងពីជើងទួតទួតរបស់នំនូនក្រហមអាល្អមែនតើអានេះគេហៅថាមកកម្លាំងយុវជនវាចឹងបងប្អូនមកកម្លាំងមនុស្សចាស់មែនចឹងទេបាំងសោយបាំងសោយហ៎តែចាចាមួយមួយតែបានយូរប្រាក់មេញលឿនមិនសូវបានយូរទេចាប់បបាយអាញាកណ្ដាលឲ្យវាយទៀតបាក់ដៃគ្នាជាសុជីវធម៌និងវិន័យដ៏ល្អសម្រាប់ទូកអ្នកបដាល់បាទដំណូនទាត់បដាប់ដៃក៏សងទៅវិញទាត់សំរបស់អ៊ូចិរិតសងវិញវាយលហាមែនទេអត្ថាធិប្បាយលេងចង់តាន់ស្កាយស្ដាប់របស់ដំណូនក្រហមហើយក៏ចាប់អោបអោបកាច់គ្រៀបបង្វិលមកជុំបោះជង្គង់របស់ដំណូនក្រហមទៀតវ៉ែនសផលអ្នកដឹកនាំការប្រកួតសុំបបាយសិន15វិនាទីចុងទឹកទី2តាចូលទៀតក៏បាទកណ្ដាប់ដៃវាយដកវាយដកបាទមែនដកវាយនេះគេហៅថាវាយដកឬខ្លួនបាទវាយដកអាអូយអូយចាប់ជើងបែជាដំណូនទៅលោចប់ទឹកហើយចប់ទឹកទី2ចប់ទឹកទី2ពេញចិត្តសដោក្លោមែនតើសំសាទឹកជាងក្រៅប្រដាគុនខ្មែរគូពិសេសទី2ទឹកទី3បាទទឹកទី3ចូលមកដល់ហើយបញ្ចប់ទឹកទី2យើងឃើញថាធេរិតនៅក្នុងទឹកទី1ត្រូវរាប់ម្ដងហើយដោយត្រាតំនឹងជើងរបស់កីឡាករបាទនឹមនូនឥឡូវចូលមកទឹកទី3ហើយណាអូខេវាយពីបាយដៃរបស់កីឡាករនឹមនូនធេរិតសងទៅវិញបាទនឹមនូនម្ដាយទៅលើនឹមនូនអើធេរិតម្ដាយទៅលើនឹមនូននឹមនូនសងជើងក្រោមនឹមនូនជើងក្រោមមួយទៀតទៅលើធេរិតធេរិតដើរចូលទៀតដៃរបស់កីឡាករធេរិតជើងរបស់ធេរិតនឹមនូនចាប់ផ្ដើមបុកចូលទៅវិញអត់ដល់គោលដៅទេអញ្ញាកដាលវ៉ែនសផលបំបែកបំបែកហើយតទៅទៀតជើងរបស់កីឡាករនឹមនូនជើងនឹមនូនជើងនឹមនូនទៀតម្ដាយរបស់ធេរិតសងអោយយពុះកែងពុះកែងទៅលើកីឡាករធេរិតនឹមនូនប៉ុន្តែស្រាលធេរិតចាប់ផ្ដើមធាក់យកធាក់យកម្ដាយវាយពុះនឹមនូនវាយខាងម្ដាយទៀតសងមួយវិញទៅលើនឹមនូនជើងរបស់នឹមនូនជើងរបស់នឹមនូនទៅលើធេរិតបែនសផលបំបែកទស្សនិកជនជាទីមេត្រីនេះគឺជាការឧបត្ថម្ភរបស់ខារបាវយើងនៅមានតបិដែលជាប្រេងខ្យល់ប្រេងកលាសម្រាប់លៀបរិទ្ធសត្វល្អិតទឹកខំអាចទុកជាបឋមនៅក្នុងគេអាឋានរបស់លោកអ្នកបានយ៉ាងគាប់ចិត្តប្រេងកលាតបិនិងប្រេងខ្យល់បាទជាទីពេញនិយមសម្រាប់គ្រួសារទាំងឡាយមកហើយ2បាទ3ដៃធ្ងន់ធ្ងន់ណា5 5ហើយ6បាទ7 8ចាប់ហើយ10ចាប់ជាស្ថាពរហើយអាសັບក្របបាត់ទៅហើយនឹមនូនបាត់បងឱកាសបាត់ទៅហើយហើយទឹកទី1 2នឹងទៅទី2រួចផុតចូលដល់ទឹកទី3មរណៈមែនអរគុណពេទ្យចាក់ប៉ៃកម្លាំងខារបាសម្បូរដោយវីតាមីន B12 B6 បន្សាបជាតិស្វឹងជំនួយផ្នែកបើកបរប្រកបដោយសុវត្ថិភាពបានរួយគេ1000កម្លាំងជំនួយគូក្បាលគាត់ក្រវិលកំពង់ខារបាដែលមានអសរខ្មៅលើសម្បកកំពង់នឹងសម្បកកេះជាសម្គាល់វិនិច្ឆ័យមើលផងក្នុងកវលកំពង់មានម៉ូតូ50,000ទូរស័ព្ទដៃ iPhone ក៏50គ្រឿងចែកជូនរាល់ថ្ងៃលុយសុទ្ធ70លានរៀល50,000ហើយលេខកូដនិងលេខទូរស័ព្ទរបស់ក្រុមហ៊ុនបាទត្រូវហើយក៏ផ្លេចផងណាកវលកំពង់និងសម្បកកំពង់ក៏បោះចោលតាក់ទងតែក្រុមហ៊ុនខារបាខ្លួនឯងដើម្បីយកសំណាងទាំងអស់នេះបង្គោលធាវកីឡាករអ៊ូចធីរិតឈ្នះកីឡាករបង្គោលក្រហមដោយកីឡាករបង្គោលក្រហមសន្លប់នៅក្នុងទឹកទី3